videoដែលខ្ញុំផលលើកមុនដែលតើតង់ពីការចំណាយរបស់កូនសិស្សបរទេសនៅប្រទេសអាមេរិកនេះទទួលបានការគ្រប់គ្រងក៏ដូចជា comment ផ្សេងៗដែលអ្នកទាំងអស់គ្នាចង់ដឹងអំពីហេដ្ឋារចនាសម្ព័ន្ធរបស់សាលាសាកលវិទ្យាល័យនៅអាមេរិកនេះដែលយើងនិយាយសួរស្ដាប់ទៅគឺ college environment នៅអាមេរិកហ្នឹងអញ្ចឹង a little bit about myself ខ្ញុំរៀនថ្នាក់ទី1និងទី12នៅខ្មែរតមកទៅខ្ញុំចប់ឆ្នាំ2018ចាប់បាក់ដប់ហើយខ្ញុំក៏បានដាក់ពាក្យមករៀននៅអាមេរិកហើយខ្ញុំបានមកដល់ប្រទេសអាមេរិកឆ្នាំ2019អញ្ចឹងមកទល់ពេលនេះគឺខ្ញុំបានមកនៅអាមេរិករយៈពេល2ឆ្នាំហើយខ្ញុំមកអាមេរិកនេះគោលបំណងគឺដើម្បីទទួលបាន Bachelor degree ឬក៏គេហៅថាបរិញ្ញាបត្រហើយខ្ញុំមកនេះគឺខ្ញុំរើសយកផ្លូវហៅថា2+2បានន័យថាខ្ញុំចំណាយពេល2ឆ្នាំរបស់ខ្ញុំនៅ Community College ហើយ2ឆ្នាំរបស់ខ្ញុំទៀតនៅនឹង Four Year University ដើម្បីទទួលបាន Bachelor degree ហ្នឹងហើយខ្ញុំដឹងថានិយាយកម្មវិធី2+2ចឹងទៅសិស្សនៅខ្មែរភាគច្រើនគេអត់សូវយល់ទេប៉ុន្តែខ្ញុំនឹងបង្ហាញខ្ញុំនឹងបញ្យល់ពីកម្មវិធី2+2ឬក៏ដូចជា system របស់ college នៅអាមេរិកនេះចាំខ្ញុំធ្វើនៅក្នុងវីដេអូមួយទៀតថ្ងៃនេះអីដែលខ្ញុំបង្ហាញហ្នឹងគឺជា community college គឺបកប្រែខ្មែរទៅនិយាយថាសាកលវិទ្យាល័យសហគមន៍ដែលគេនិយាយថាមាននៅក្នុងក្រុងនីមួយៗនៃប្រទេសអាមេរិកនេះហើយអាហ្នឹងគឺរបស់រដ្ឋអញ្ចឹងដើម្បីឲ្យស្រួលយល់ខ្ញុំនឹងបែងចែកវាទៅជាចំណុចទូចៗចំណុចដំបូងហ្នឹងគឺតកតងជាមួយនឹងអគារសិក្សាហើយលក្ខណៈពិសេសរបស់ college ដំណើររថយន្តឬក៏កន្លែងធ្វើដំណើរបន្ទប់សិក្សាហើយនឹងការិយាល័យគ្រូនៅនេះអគារសិក្សាគេគឺរបៀបគេតាម department គឺគេមានអគារសិក្សារបៀប Math and Science department គេមាន English department History department ចឹងបានន័យថាកូនសិស្សពេលរៀនហ្នឹងគឺអត់រៀនតែមួយថ្នាក់នំពីព្រឹកដល់ល្ងាចទេណូគឺគេនិយាយថារៀនតាមមុខវិជ្ជាឧទាហរណ៍ថាថ្ងៃហ្នឹងខ្ញុំរៀន2ចុះឧទាហរណ៍ខ្ញុំរៀនថ្នាក់គណិត1ខ្ញុំរៀនថ្នាក់អង់គ្លេស1ពេលខ្ញុំរៀនថ្នាក់គណិតខ្ញុំនៅក្នុង building for example ខ្ញុំទៅរៀន building A ចឹងទៅពេលខ្ញុំរៀនគណិតចប់ហើយខ្ញុំមិនមែនអង្គុយនៅក្នុងថ្នាក់នឹងអង្គុយចាំឲ្យគ្រូចូលមកទេមិនដូចកាលយើងនៅរៀនវិទ្យាល័យទេគឺត្រូវដូរថ្នាក់ដូរអគារហ្នឹងហើយយើងមកកន្លែងថ្នាក់មួយទៀតនៅអគារមួយទៀតដែលសម្រាប់រៀនថ្នាក់ហ្នឹងអញ្ចឹងនៅនេះអគារមួយគឺសម្រាប់ជំនាញក៏ដូចជា department មួយរបស់គេហើយមួយវិញទៀតលក្ខណៈពិសេសរបស់វាដែលខ្ញុំចាប់អារម្មណ៍ហ្នឹងវានិយាយថានៅក្នុងសាលាហ្នឹងគឺគេមានលក្ខណៈដូចជា vending machine ដែលវាលក្ខណៈថាក្នុងហ្នឹងមានទឹកភេសជ្ជៈផ្សេងក៏ដូចជាกระดาษរបៀបដូចទុកគូប្រឡងនំឬក៏អីចឹងទៅដាំ book store ឬក៏ cafe store ដែលគេលក់ម្ហូបអាហារក៏ដូចជាលក់នំចំណីសម្ភារៈសិក្សានឹងឆ្ងាយពេកចឹងទៅនៅក្នុងសាលាហ្នឹងគេមាន vending machine ដាក់ទូហ្នឹងណាវាច្រើនកន្លែងចឹងទៅវាងាយស្រួលសម្រាប់កូនសិស្សនិយាយថាគាត់មិនបាច់ទៅណាឆ្ងាយទេនៅចោះពីលើថ្នាក់មកចោះមកដល់ក្រុមក៏មានដែរចឹងទៅងាយស្រួលសម្រាប់កូនសិស្សមែនតើហើយមួយវិញទៀតនៅនេះគឺគេមាន water dispenser គឺគេនិយាយថាកន្លែងផឹកទឹកចឹងណាអាហ្នឹងបើសិនជាមុនកូវីដគឺយើងផឹកចឹងទៅនិយាយថាវាមានសមត្ថភាពមានអីចឹងទៅតែដោយសារលើហ្នឹងទៅវាកើតជំងឺចឹងទៅយើងត្រូវប្រយ័ត្នប្រយែងចឹងណាចឹងពេលមុនមានជំងឺហ្នឹងគឺគេប្រើហ្នឹងគេអាចច្រកដាក់ដកឬក៏អ្នកខ្លះទៀតរបៀបដូចថាបើចឹងឲ្យផឹកយកមកហ្នឹងហើយកន្លែងញ៉ាំអាហារដ្ឋានរបស់កូនសិស្សនៅនេះក៏មានដែរក្នុងក្រុងទីហ្នឹងភាគច្រើនគឺមាន fast food ដូចជា burger ដូចជា fries ដូចជា pizza អីចឹងណាហើយក៏មាន mart grab and go លក់ផ្លែឈើតិចតួចលក់នំលក់សម្ភារៈតិចតួចក្នុងហ្នឹងហើយនៅ cafeteria ហ្នឹងក៏គេមានកន្លែងសម្រាប់យើងអាចហៅថា game room ដែលវាលក្ខណៈថាកូនសិស្សគាត់អាចមកសម្រាកមកមើល TV គេមាន sport នៅក្នុងហ្នឹងគេមាន game នៅក្នុងហ្នឹងនិយាយទៅមកសម្រាប់មក relax មក have fun មួយ peers ចឹងទៅហើយហើយបើណាគេអត់ចង់ញ៉ាំអីនៅ cafeteria វិញកុំភ័យអសោះព្រួយនៅជុំវិញសាលាហ្នឹងគឺមានរបៀបថារបស់ញ៉ាំច្រើនមែនតើជុំនៅជុំវិញសាលាមានដូចជា Target ផ្សារហ្នឹងណាមានដូចជា Target មានដូចជារបស់ញ៉ាំអីMcDonald's និយាយទៅ fast food chains Starbucks អីហ្នឹងគឺភាគច្រើននៅជុំវិញសាលា college ហ្នឹងអីបើសិនជាកូនសិស្ស CSC ដែលអត់ចូលចិត្តញ៉ាំម្ហូបអាគាំងអញ្ចឹងអីក៏មាននិយាយថាហាង phở ហាងថៃហាងអីដែលនិយាយថាឲ្យកូនសិស្សញ៉ាំឆ្ងាញ់ណាស់និយាយទៅហើយលក្ខណៈពិសេសមួយទៀត college ភាគច្រើនគឺមានស្មៅមានដើមឈើមានកន្លែង shade ឲ្យយើងរបៀបនៅក្រុមហ្នឹងដើម្បីសម្រាក relax ពេលយើងរៀនចប់ក៏ដូចជាអង្គុយញ៉ាំអីលើស្មៅឬក៏អង្គុយអានហើយជួនណាខ្លះទៅយើងអាចដេកលើស្មៅរបៀបថា
លំហែកាយឲ្យស្រួលខ្លួនហ្មងណាព្រោះថាចេញពីថ្នាក់រៀនដែលហត់នឿយអញ្ចឹងហើយយើងមកដល់ទៅយើងដេកលើស្មៅដល់ទន់ហើយនៅក្រោមថ្ងៃរបៀបថានិយាយទៅស្រួលខ្លួនហ្មងអាហ្នឹងអីដែលខ្ញុំចូលចិត្តដោយសារនៅ community college ចឹងទៅ library វាច្រើនមានតែមួយយ៉ាងច្រើនវាអាចមានលើសហ្នឹងខ្ញុំអត់ដឹងតែសាលាដែលខ្ញុំរៀនហ្នឹងគឺមានតែមួយឯងប៉ុន្តែបើសិនជាយើងទៅ for university សាលាធំទៀតណាដូចអាចសាលាមួយហ្នឹងអាចមាន library ច្រើនជាងមួយវាអាចមានទៅ2 3 4ហើយធំទៀតក៏មានដែរសាលាខ្ញុំហ្នឹងវាមានតែមួយប៉ុន្តែមួយហ្នឹងក៏ធំដែរហើយវានិយាយថាសួរមែនតើនិយាយថាស្ងប់ស្ងាត់អសភៅមានច្រើនហើយមាន computer យើងប្រើមានម៉ាស៊ីន print ម៉ាស៊ីនកុំពីមានកន្លែង study group មានជាសភៅខ្ចីឌីនិយាយទៅមានគ្រប់មុខមកទៀតគឺចំណុច parking អញ្ចឹងនៅនេះភាគច្រើនកូនសិស្សគឺគេជិះឡានមករៀនហើយភាគច្រើនគឺគេបង់លុយតាមរបៀប semester ឬក៏គេបង់តាមថ្ងៃមួយឧទាហរណ៍ថាមួយថ្ងៃ$2អីចឹងទៅណា parking នៅនេះមានច្រើនមែនតើដោយថាកន្លែង parking ហ្នឹងគេឲ្យ parking lot ហ្នឹងធំមែនតើប៉ុន្តែទោះបីជាធំយ៉ាងណាក៏ដោយពេលយើងមកចតឡាននេះចឹងគឺយើងត្រូវរៀងមកផឹកមកលឿនដែរដោយសារអីបើសិនជាយើងមកយឺតទៅទោះបីជាវានៅសល់ space parking ក៏មិនតែអាច parking កន្លែងល្អដែលនៅជាប់អគារដែលយើងត្រូវរៀនហ្នឹងគឺគេយកអស់ហើយចឹងទៅយើងត្រូវមករៀងលឿនដែរទោះបីជានៅនេះគឺគេអត់សូវជិះម៉ូតូមែនប៉ិតប៉ុន្តែក៏មិនបានថាអត់មានដែរមែនអត់ចឹងទៅក៏មានកន្លែងដែលរបៀបថាជិះម៉ូតូមករៀនចឹងណាក៏គេមានកន្លែង parking សម្រាប់ពួកគាត់ដែរគាត់ថាវាអត់សូវមានច្រើនដូចនៅខ្មែរមួយវិញទៀតគឺកូនសិស្សក្រៅពីជីជាជំនាញផ្ទាល់ខ្លួនគឺភាគច្រើនកូនសិស្សជីឡានក្រុងដូចខ្ញុំអញ្ចឹងខ្ញុំជីឡានក្រុងទៅនៅចិត្តសាលាអីអញ្ចឹងទៅវាស្រួលធ្វើដំណើរដែរគាត់ថាឡានក្រុងដូចខ្ញុំនិយាយក្នុងវីដេអូមុនអញ្ចឹងគឺវាលក្ខណៈថាវា user friendly វា environmentally friendly តែវាអត់សូវរបៀបfriendly ដល់អ្នករបៀបដូចថាទៅយឺទេនៅសាលាមួយអញ្ចឹងមានចំណតច្រើនចឹងទៅយើងបាច់ដើរឆ្ងាយដើម្បីទៅដល់សាលាហ្នឹងហើយគឺចំណតវានៅមុខសាលាហ្នឹងហ្មងនៅជាប់សាលាហ្នឹងហ្មងចឹងដូចខ្ញុំមកហាយនេះចឹងគឺចំណតហ្នឹងមានឡើង2លើដល់ជាប់គ្នាចឹងហើយអ្នកនរគ្នាឆ្ងល់ថាហើយឡើងចិត្តគ្នាចឹងហើយដាក់ចំណតដល់2ទៅអីហេតុអីដាក់ឡើង2ម៉ែគឺដោយសារនៅឡានក្រុងនៅស្រុកនេះអញ្ចឹងគឺគេឡានក្រុងគេហត់ផ្លូវត្រង់យកហ្មងបែរថាឡានក្រុងភាគច្រើនគេអត់កាច់បត់ញ៉េងអីច្រើនទេអញ្ចឹងទៅបើសិនជាយើងគម្រោងថាយើងចង់ទៅត្រង់អញ្ចឹងយើងទៅហៅកន្លែងចំណតដែលឡានទៅត្រង់ហើយបើយើងចង់ទៅបត់ឆ្វេងយើងទៅចតនៅចំណតដែលឡានហ្នឹងនៅទិសដៅខាងឆ្វេងហ្នឹងហើយព្រោះឯឡាននៅនេះគេអត់មានបក់តលិនអីទេណាគេទៅត្រង់ធ្លុយកមកមួយទៀតគឺថ្នាក់រៀនអញ្ចឹងដឹងហើយថានៅ college អីដែលសំខាន់ជាងគេគឺសម្រាប់សិស្សអញ្ចឹងថ្នាក់រៀនរបស់សិស្សដែលនៅនេះបើដូចជាថ្នាក់អង់គ្លេសគណិតអីអញ្ចឹងទៅជួនវាទូចល្មមហីអញ្ចឹងទៅកូនសិស្សអាហារខ្ទង់10ជាង20រហូតដល់30ចុះភាគច្រើនមកថ្នាក់បើគ្រូភាគនៅក្នុងថ្នាក់នឹងវិញគឺថ្នាក់នឹងធំអញ្ចឹងទៅខាងមុខនឹងមានក្តារខៀនភាគច្រើន2ជាប់គ្នាហើយកូនសិស្សគេអង្គុយអាតុកចុកអីហ្នឹងណាហើយខាងមុខវិញមានតុកគ្រូដែលគ្រូគាត់មានតុកខ្លួនឯងក្អីខ្លួនឯងនៅមុខហ្នឹងហើយគឺគាត់មានគេហៅក្តារដែលគាត់របៀបដូចថាដាក់សភៅដាក់អីពេលគាត់បរៀនយើងពេលគាត់ lecture ហ្នឹងហើយហ្នឹងគឺជារបៀបរបស់ថ្នាក់ហ្នឹងហើយបើសិនជារបៀបដូចថាថ្នាក់របៀបបរៀនដូចជា biology ក៏ដូចជា chemistry គឺពេលច្រើនគេហ៊ាននៅតាម hall ហើយតាម hall មួយកូនសិស្សច្រើនមែនតើអញ្ចឹងវាខ្ទង់80 90 100វាអាច100ជាងក៏មានដែរមួយវិញទៀតគឺការិយាល័យគ្រូរបស់គ្រូអញ្ចឹងនៅនេះគឺគ្រូគាត់មានការិយាល័យផ្ទាល់ខ្លួនកន្លែងខ្លះអាគារមួយនោះគឺគេ dedicated សម្រាប់ពួកគាត់មកបានថាមួយអាគារហ្នឹងគឺការិយាល័យគ្រូសុទ្ធហ្មងប៉ុន្តែកន្លែងខ្លះទៀតអាគារហ្នឹងគេបែងចែកមាននៅឧទាហរណ៍ជាន់ក្រុមថ្នាក់រៀនកូនសិស្សជាន់លើឯការិយាល័យគ្រូហ្នឹងគឺគេផ្ដល់តម្លៃគេជំរុញទឹកចិត្តឲ្យកូនសិស្សហ្នឹងទៅការិយាល័យគ្រូគេហៅថា office hours ហ្នឹងណា office hours មានន័យថាគឺជាម៉ោងដែលគ្រូគាត់អត់បរៀននៅក្នុងថ្នាក់ពេលហ្នឹងគាត់នៅ office ហើយសម្រាប់ឲ្យកូនសិស្សដែលរៀនមួយគាត់ឬក៏ណាគេដែលឆ្ងល់មិនរៀនគាត់ឬក៏ចង់សួរអីពីគាត់ហ្នឹងគឺទៅ office គាត់ដើម្បីជួបគាត់អញ្ចឹងលក្ខណៈថាបើយើងទៅជួបគ្រូពេលវាដូចថាហ្នឹងតែពិតយើងអត់មានត្រូវភារកិច្ចត្រូវទៅឯងប៉ុន្តែបើសិនជាកូនសិស្សណាដែលទៅចឹងទៅលក្ខណៈថាបង្ហាញពីភាពចង់ដឹងចង់លឺចង់ចេះចង់ស្គាល់អញ្ចឹងណាអញ្ចឹងទៅខំប្រឹងរៀនកាន់តែខ្លាំងឡើងព្រោះឯនៅនេះគឺគេឲ្យតម្លៃទៅ self study ស្វ័យសិក្សាខ្លួនឯងខ្ញុំគិតថាមហាវិទ្យាល័យភាគច្រើនហ្មងបើនិយាយធំ10ណាគឺថារៀនពីសភៅពីសាលាអី3លើក10ពេលប៉ុន្តែអីដែលសំខាន់ហ្នឹងគឺការសិក្សាខ្លួនឯងសូម្បីតែលោកគ្រូអ្នកគ្រូនៅនេះក៏ជំរុញឲ្យយើងធ្វើចំណែកគឺភាគច្រើនគាត់ចង់ឲ្យយើងវាថាមានជាក្រុមរៀនជាក្រុម research ខ្លួនឯងពេល office hour ទៅសួរគ្រូ
ពេលអីចឹងទៅរួចថាគេ encourage ឲ្យកូនសិស្សធ្វើ office hours មែនតើវីដេអូខ្ញុំអាចតទៅជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធសាលាគឺមានតែប៉ុណ្្នឹងហើយបើសិនជាអ្នកនរគ្នាឆ្ងល់ឬក៏អ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើវីដេអូអីផ្សេងទៀតអ្នកនរគ្នាអាច comment នៅខាងក្រោមបានហ្នឹងហើយ That's it. Thank you for watching.